See ya. See you, man. Nằm đây đây. Hà Môi. Yo te enoja.
ខ្ញុំមានទូរស័ព្ទវិញខ្ញុំកំកល់ស្វាចាប់កំរ៉ែពួកអ្នកថតថ្មីអញ្ចឹងមែន Eh.